Networks សងវិញគុណខ្មែរគូទី2គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1វ៉ាអំបញ្ញមិញអ៊ូជរិតបាទធ្វើបានល្អមែនទែនការប្រកួតរបស់អ៊ូជរិតបាទជាមួយនឹងសែនសាក់ធ្វើឲ្យសែនសាក់នឹងខោជើងនៅក្នុងទឹកទី4បាទបន្តការប្រកួតទៀតបាទគូទី2ជាគូមិត្តភាពអន្តរជាតិបាទបញ្ចប់ពីគូនេះទៅក៏យើងមានការប្រកួតបាទសន្សំប្រាក់លៀនរបស់ភេសជ្ជៈកម្លាំងវើកផងដែរបាទក៏សូមបញ្ជាក់ថា63គីឡូក្រាម500បាទបានបញ្ចប់ទៅហើយឥឡូវនេះយើងចូលដល់ក្នុងប្រភេទទម្ងន់57គីឡូក្រាមវិញម្ដងបាទដល់បញ្ចប់ដោយបាទមនប្រមាញ់បាក់ទឹកប្រាក់បាន3លានរៀលបាទឥឡូវនេះយើងជ្រើសរើសរកកីឡាកររលកក្រោយបាទ57គីឡូក្រាមម្ដងបាទគឺកីឡាករដែលត្រូវតែមកប្រកួតបាទប្រាក់លៀនភេសជ្ជៈពេញកម្លាំងវើកសន្សំប្រាក់លៀននេះគឺមានកីឡាករបាទអេអាមរីនថងដែលជាកីឡាករបាទមកពីក្លឹបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរីឯបង្គោលបាទហ៊ីវបាទគឺព្រំវិគឺជាកីឡាករដែលមកពីបាទក្លឹបកូរ៉េនេះរៀងមានរិទ្ធបាទនេះខ្ញុំនិយាយគូក្រោយទីគឺគូសន្សំប្រាក់លៀនក្នុងប្រភេទទម្ងន់57គីឡូក្រាមហើយការប្រកួតនេះនៅលើសង្វៀនប្រកួតនេះគឺប្រកួតកីឡាករយេនឌីណាជាមួយនឹងខេតឧដនដែលមកពីព្រះរាជាណាចក្រថៃនៅក្នុងប្រភេទទម្ងន់63គីឡូក្រាម500បាទយេនឌីណាតើការប្រកួតនេះតើទឹកទី1ស្ទីបសុងស្ទីបសុងអត់បញ្ហានោះទេញ៉ាក់ញ៉ាក់វាតតមួយបាទក៏មានការឧបត្ថម្ភធំដោយទីជាក់ទៅកម្លាំងវើកផងដែរវើកនឹង Manchester City បានត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់សិទ្ធិដល់លោកអ្នកពីសាវើកលោកអ្នកនឹងជះរង្វាន់ច្រើនជាងមុនបាទគឺទឹកប្រាក់50លានរៀលចំនួន100រង្វាន់I want to fan ទឹកក្រូចអាយមាន3រសជាតិអាយដុល្លារអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបើពិសាអាយសុំកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀល Cambodia Water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពពិសានិងឆុងទៅដោះគោយើងនឹងមានជីមងបែងធានាគាជីមងបង្កើតលទ្ធភាពដល់សម្បូរបែបសម្រាប់លោកអ្នកហើយបន្តការប្រកួតនៅលើសង្វៀនប្រកួតបាទចាប់ទឹកទី1ទឹកទី2 Round 2បាទទឹកទី2 Round 2ហើយរវាងយេនឌីណាជាមួយនឹងបាទភេតអ៊ូដនបាទជាកីឡាករដែលមកពីបាទខេតបាទអ៊ូដនថានីបាទភេតអ៊ូដននេះបាទបាត់ពិសោធន៍ប្រកួត68ដងនេះយេនឌីណា101ដងបាទយេនឌីណាតាំងពីវិលត្រឡប់មកជួសង្វៀនដែលបាត់យូបាទគឺថាឈ្នះលហូតបាទឈ្នះសម្រាប់យេនឌីណាល្អមែនទែនតាំងពីការប្រពន្ធហើយយាយចង់ថាតាំងពីការប្រពន្ធហើយបាទគឺល្អលើសដើមទៀតបាទ
ឥឡូវចាំមើលថ្ងៃនេះយេនីណាប៉ះជាមួយនឹងភេទឧដនបាទយកឈ្នះបានឬក៏មិនបាន60ម៉ឺនរៀលសម្រាប់អ្នកឈ្នះមីរតនាកាត់ក្តីក៏សូមផ្ញើជូនសម្លាញ់បាទចាន់លីបាទអ្នកចាន់លីម្ចាស់ក្រាឡាន9មុនដើមបាទក្រោយពេលលោកសងផងបាទគឺចូលចិត្តណាស់បាទបដាល់បាយ័នមិនដែលចោលមិនដែលរំលងទេបាទទៅដល់ដូចបាយទស្សនាដល់ដូចបាយទៀតបាទយេនីណាក្រហមកម្ពុជាខៀវថៃមកអណ្ដាប់ដៃស្ដាប់មួយមួយដៃប៉ើងទៅគៀនសងវិញទាត់ឆ្វេងរបស់ឧដនធាក់ឆ្វេងមួយអាយ៉ែចំពោះទឹករបស់ភេទឧដនបាទយេនីណាបក23ឆ្នាំទេអាយុបាទអូយបាទ23ឆ្នាំបាទពេញកម្លាំងតែម្ដងនៅក្មេងណា23ឆ្នាំភេទឧដន28ហើយបាទបាទយើងចាស់បន្តិចប៉ុន្តែ28បើនិយាយទៅមិនថាចាស់ប្រមាណទេបាទទាត់បាទទាត់ដូចគ្នាឌីណាក៏ល្អឧដនក៏ល្អដែរទាត់ចៅគ្នាបាយមិនបាទឌីណាគេវាយមួយមួយទេពីច្រើនឌីណាគេវាយក្បាច់បាទឌីណាជាអ្នកកោះកងមកពីក្រុងខេមរៈភូមិន្ទមកជើងស្ដាំពីរជើងទួនពួររបស់យេនីណាទាត់ឆ្វេងសងពីឧដនមកវិញតែស្ដាំចេះដូចគ្នាក៏ក្បាច់ស្ដាយស្រៀងស្រៀងគ្នាឌីណាដើរចូលស្ដាំម្ដាយល្អណាស់របស់យេនីណាបង្គុលក្រហមកលាកកម្ពុជាឆ្វេងកាយរបស់ឌីណាជកងឌីណាញុកមួយញុកភ្នុកមួយទៀតទេញុកមិនបានទេបន្តការប្រកួតទៀតឆ្វេងរបស់ឧដនឌីណាកំពុងតែចាប់ច្រែងជាប់ជកងបានមួយវិញបាទចាប់អោបជាប់បាត់ហើយច្រែងដូចគ្នាជកងឧដនឌីណាច្រែងហើយជកងដែរលេងជកងទេគូនេះអត់លេងទេអត់លេងទេបាទជកងអត់បានពេញទេតែសារច្រែងជាប់ដូចគ្នាធាក់ស្ដាំជើងរបស់ឧដនឌីណាដើរចូលធាក់ឆ្វេងមួយតួយដួលអត់ដួលទេចាប់ទឹកបាត់ហើយទឹកទី2ទឹកទី3រ៉ោនស្រីបាទទឹកទី3រ៉ោនស្រីហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រៅដល់ម្ចាស់ឧបត្ថម្ភធំដោយ Work ទាំង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីដល់សុខភាពរបស់អស់លោកអ្នកដល់ធម្មពលដល់អស់លោកអ្នកទីសា Work លោកអ្នកនឹងឈ្នះរង្វាន់50លានរៀលចំនួន100រង្វាន់បាទទឹកក្រូចអាយ What the fun ទឹកក្រូចអាយមានបីរសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះប្រសិនជាបើលោកអ្នកពិសាទឹកក្រូចអាយសូមកុំភ្លេចមើលពីនិតមើលក្រពើកំប៉ុងលោកអ្នកនឹងឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលដល់4លានរៀលកម្ពុជា Water ទឹកបរិសុទ្ធកម្ពុជាទឹកបរិសុទ្ធកម្ពុជាបំសុទ្ធគ្រប់ដំណាក់តាមបីសុខភាពលោកអ្នកនឹងឆុងទៅដល់គោបន្តការប្រកួតរៀតនៅលើសង្វៀនប្រកួតឌីណាធាក់ទប់មួយឧដនអត់បញ្ហាទេគាត់ជើងក្រោមវាឆ្វេងមួយរៀតអាយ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 ឌីណាតបស្ដាមួយទូចូល1-2 នេះបន្តការប្រកួតរៀតជើងក្រោមមួយអូយឌីណាវាស្ដាប់មួយល្អមែនទែនតើដល់ញ៉ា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 ឌីណាធាក់ឆ្វេងញ៉ាមួយទៀតទាត់ស្ដាប់មួយទៀតរបស់ឌីណា
គាត់ឆ្វេងរបស់ឌីណាតស្ដាំទៀតគាត់ឆ្វេងសងវិញរបស់ដនវាយពួរម្ដាយចាប់ជើងអត់វាយពួរតស្ដាំមួយទៀតគាត់ឆ្វេងសងរបស់ដនចាប់ដើមគាត់ក្រៅហើយទឹកទី3នេះបោះកែងមួយដើរចូលដើរចូលវាយស្ដាំម្ដាយរបស់ឌីណាឌីណានៅតែដើរចូលធាក់មួយជើងទប់របស់ដនដើរចូលទៀតឌីណាមិនខ្លាចទេឆ្វេងស្ដាំឆ្វេងស្ដាំចាប់ជើងបានឌីណាបត់កែងមួយខុសបើសិនជាត្រូវបែកហើយបងប្អូនបន្តកោគូរៀតដើរចូលដើរចូលគាត់ស្ដាំមួយទៀតរបស់ឌីណាឧដតស្ទុះចូលបោះជង្គង់អត់ដល់គាត់ស្ដាំសងវិញរបស់ឌីណាទៀត40នាទីចុងក្រោយនៃទឹកទី3ឌីណាវាយស្ដាំម្ដាយល្អមែនទែនចាប់ជាប់ទឹកនេះអត់កើតធ្វើអីអត់កើតអោបជាប់ឡើងជង្គង់របស់ឌីណាញ៉ែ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 ដើរចូលធាក់ទប់អត់ឲ្យឌីណាចូលជើងកុំតែឌីណាចាប់ជើងបានគាត់ស្ដាប់មួយវាយពោះបានមួយទៀតដើរចូលគាត់ឆ្វេងមួយរបស់ឌីណាគាត់ស្ដាប់មួយទៀតរបស់ឌីណាអូដនមិនអីទៅហើយស្ទុះចូលវាយត្រូវស្ដាប់ម្ដាយរបស់ឌីណាទៀតថយបន្តិចចាប់ទឹកទៅហើយចាប់ទឹកទី3អូដនដល់អត់ឃើញបញ្ចេញស្នៀតសង្ស័យបញ្ចេញនៅទឹកទី4ចាំទស្សនាទាំងអស់គ្នាទឹកទី4Round 4បាទទស្សនិកជនជាទីមេត្រីទឹកទី4ដល់ហើយគូមិត្តភាពអន្តរជាតិគូទី2កម្ពុជាថៃយេនឌីណាជាមួយនឹងបាទភេតអ៊ូដនបាទជួយចិត្តមែនទែនសម្រាប់គូទី2នេះគូទី1ទីរិតភ្នួរថៃតាមទឹកទី4ឥឡូវនេះឈានចូលដល់យេនឌីណាម្ដងដល់ទឹកទី4ដែរហើយយេនឌីណាកំពុងតែប្រើសមត្ថភាពរបស់ខ្លួនបាទដើម្បីផ្ដួលភេតអ៊ូដនប៉ុន្តែភេតឧដនមិនមែនចិត្តតែស្រួលស្រួលបដូលទេបាទភេតឧដននេះគឺមាំទាំដែរបាទចូលច្រើនរបស់យើងនេះណាប៉ុន្តែឧដននៅតែបាទគេហៅថាកម្លាំងរបស់គេគឺមិនទាន់ស្រុតទេបាទនាំមកជូនដោយភេសជ្ជៈបើកម្លាំងវើកនឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អ្នកពីសាវើកនឹងមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់ជីបម៉ង់ណូរ៉ូម៉លផ្សារទំនើបជីបម៉ង់ណូរ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ306និង307នឹងនាំមកនៅភាពភ្ញាក់ផ្អើលដ៏អស្ចារ្យជាច្រើនមកជូនលោកអ្នកទស្សនាជាបន្តទៀតបាទកັບក្រោមបាក់ដាប់ដៃស្ដាំរបស់ឌីណាកាច់ឌីណាផ្ដួល២ភេតអ៊ូដនបាទនៅខាងលើគៀតភេតតែមិនមែនទេឈ្មោះរបស់គេភេតអ៊ូដនបាទទីស្ដាំរបស់អ៊ូដនបាទឌីណាដូចជាបែកក្រោមច្រមុះបាទមានស្នាមឈាមបាទព្យាយាមវាយឧដនមេឧដនងួកក្បាលណាទទួលបានជានិច្ចបាទឌីណាបាទឌឺឌីណាទាត់ស្ដាមរបស់ឌីណាបាទឧដនបាទនៅវាយញញឹមវាយញញឹមអ្នកដែលមកពីខេត្តឧដនធានីបាទភេទឧដននេះកីឡាករថៃជួយមកជើងកចំកចាប់ជើងជាប់ឌីណាទាត់ចូលទៅតែមិនកែងទៅជាមួយកែងមួយទៀតអត់ចំអូយបាទបាទកែងពីរកែងបទួនចំមួយมันจำมวยแต่อาจจะปัญหาสำหรับเพชรอุดรเอง
បាទឆ្វេងម្ដាយមួយចូលកណ្ដាលតាមទ្រូងពីយេនីណាបកុលក្រហមបាទដល់ថយរហូតហើយបាទថយបាទថយប៉ុន្តែគេតបតបានជើងមកវិញមួយមួយមកវិញដែរបាទឥឡូវនេះកំពុងតែតាមចង្វាក់ភ្លេងហើយឆ្វេងម្ដាយរបស់ឌីណាចកុងមួយទៀតចកុងមួយទៀតអញ្ញាកដាមីរតនៈចាប់បំបែកបំបែកសិនកុំស្អិតពេកបាទបំបែកហើយចាំវាយគ្នាទៀតមកជើងស្ដាំចាប់ជាប់ទៀតហើយជើងកណ្ដាប់ដៃស្ដាំមួយបាទចំប្លង់គេហៅថាប្រឡង់ពាក់ត្រារបស់ពេរូដនបន្តែចាប់ទឹកបានហើយទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round បាទទឹកទី5ដែលជាទឹកដាច់ព្រាត់ទៅហើយបាទ Final Round បានបញ្ជាក់យ៉ាងច្បាស់ម្ចាស់អំកំពី Work នឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម្មពលដល់អស់លោកអ្នកពីសារ Work លោកអ្នកនឹងមានឱកាសឈ្នះរង្វាន់យ៉ាងច្រើនជាងមុនទឹកប្រាក់50លានរៀលចំនួន100រង្វាន់ I want the fun ទឹកក្រូច I មាន3រសជាតិ I Cola I ក្រូចឆ្មានិង I ផ្លែឈើចម្រុះសាយពីសារទឹកក្រូចអាយសុំគំ plext ពីនិតមើល7កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរទឹកបរិសុទ្ធកម្ពុជាគឺជាទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណាក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងបដោះគោបាទជីម៉ងណូរ៉ូម៉លជីម៉ងណូរ៉ូម៉លគឺជាផ្សារទំនើបដែលចាប់បើកដំណើរការហើយដែលបាក់ដែលមានទីតាំងតាមបណ្ដោយមហាវិថីព្រះមនីណូរ៉ូដំកែងផ្លូវ360និងកែងផ្លូវ307នាំមកនៅភាពញាក់ផ្អើលដ៏អស្ចារ្យច្រើនជូនដល់លោកអ្នកហើយនៅបន្តការប្រកួតរវាងកីឡាករជេនឌីណាជាមួយនឹងអូដន1-2បាទអីយ៉ាបាំងបងកាមេរ៉ាមើលអត់ឃើញហើយបន្តការប្រកួតទៀតបាទអូដនបាទកកកកើតរាក់មួយជើងរបស់ឌីណាឌីណាញាក់តាត់ស្ដាំមួយរបស់ឌីណាវាឆ្វេងម្ដាយរបស់ឌីណាឌីណាថយបាទអូដនថយឌីណាចូលអធិស្ស្រ័យលឿនពេកយូរយូរទៅបង្គោលក្រហមទៅបង្គោលខៀវបង្គោលខៀវទៅបង្គោលក្រហមបាទកុំចេះតែហ៊ានតែនិយាយខុស2-3ដងទៀតទស្សនិកជនចាប់ដើមជេរតាមទូទូរទស្សន៍ហើយអធិស្ស្រ័យហងបងប្អូនពុកម៉ែបងប្អូនបាទខោលើដោយប្រការណាមួយកាន់តែអភ័យទោសផងអត់មានត្រៀមក្រដាស់ទេឃើញមិនថាអញ្ចឹងកុំតែពេលខ្លះលឿនពេកក៏អាចខុសដែរញាប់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 លោកមៃរតនៈអោបជាប់អពូរិញដល់ការពូរិញបាទឌីណាដើរចូលតែជៀមយាមដើរចូលឌីណាទឹកទី5ដែរ35វិនាទីចុងក្រោយនៃទឹកទី5បាទយើងបញ្ចប់ពូរិញទៅយើងនឹងធ្វើការប្រកួតគូសន្សំប្រាក់លានបាទក្នុងប្រភេទទម្ងន់57គីឡូក្រាមឥឡូវបន្តការគូរៀតញ៉ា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 បាទទឹកចុងក្រោយទៅហើយឌីណាក៏អត់ចង់វាយបាទឧដនក៏អត់ចង់វាយដែរតោះការគូរៀតវិញស្ដាំឆ្វេងស្ដាំគ្រាន់តែញ៉ាញ៉ាអត់មានបានធ្វើអីទេទឹកទី5ត្រូវបានបញ្ចប់ទឹកទី5ត្រូវបានបញ្ចប់ទៅហើយបាទសូមថ្លែងអំណរគុណដល់
ក៏ប៉ុនបាទខ្មែរប្រជាជីដែរបាទដែលផ្ដល់ជូននៅភាពប្រហឹងអើងកងដែលមានអ្នកម្ចាស់ឧបត្ថម្ភធំដោយភេសជ្ជៈពេលកំឡុង work បាទ work នឹង Manchester City បានត្រៀមខ្លួនជាស្រេចបាទដើម្បីផ្ដល់ធម្មពលដល់លោកអ្នកពិសា work លោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនគឺទឹកប្រាក់50លានរៀលចំនួន100រង្វាន់រីឯI want to fun គឺជាតក្រូចដែលមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាហើយសូមកុំភ្លេចពីនិតមើលក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះទឹកប្រាក់ចាប់ពី5000រៀលខ្ញុំសូមប្រកាស10000រៀលរហូតដល់4លានរៀលបង្គោលក្រហមកីឡាករយេទីណាបង្គោលក្រហមកីឡាករបង្គោលខៀវផេតអូដុនដោយពិនទុឈ្នះផេតអូដុនដោយពិនទុបាទចឹង600000រៀលថ្ងៃនេះបាទបានទៅលើ